កូនប្រុសម៉ារីអូបានមកដល់ក្រៅចៅរាជហើយអង្គី13ខែកូនប្រុសម៉ារីអូក្នុងវ័យ13ខែបានមកដល់ក្រៅចៅរាជយូរទេបាទកន្លះឆ្នាំទៀតជន់កើតកន្លះឆ្នាំទៀតខែនេះខែ6ខែ12ជន់បានកោខ្លាំងក្បាលខ្លាំងកូនម៉ារីអូក្បាលល្អកោល្អ